ជំរាបសួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់ Channel Cooking with Sophia ថ្ងៃនេះនាងខ្ញុំមកចែករំលែកពីវិធីធ្វើមីញាំតុងយ៉ាំដែលជាអាហារសម្រន់បែបងាយៗមុនដំបូងយើងបំពងប្រហិតសាច់គោសិនខ្ញុំប្រើ100ក្រាមបើបងប្អូនអត់ចូលចិត្តបំពងអាចយកទៅសុះក៏បានដែរយើងដាក់អំបិលកន្លះស្បៀកាហ្វេចូលទៅក្នុងទឹកពុះដើម្បីស្រុះបន្លែខ្ញុំប្រើការ៉ុត20ក្រាមស្រុះវា2នាទីបន្ទាប់មកគឺស្ពៃក្តោប150ក្រាមស្រុះ1នាទីត្រកួនចិន150ក្រាមខ្ញុំស្រុះកន្លះនាទីខ្ញុំគឺប្រើមីម៉ាម៉ាតុងយ៉ាំចំនួន3កញ្ចប់ខ្ញុំសោះតែ1នាទីទេព្រោះសោះរីកពេកអត់ឆ្ងាញ់បន្ទាប់មកយើងសោះហត់ដកខ្ញុំប្រើចំនួន100ក្រាមខ្ញុំប្រើសាច់ជ្រូកកញ្ច្រាំហ្នឹងចំនួន70ក្រាមយើងសោះវាឲ្យឆ្អិនបន្ទាប់ពីយើងរៀបចំគ្រឿងយើងឆ្អិនរួចរាល់អស់ហើយគឺយើងប្រើអំបិលមីតុងយ៉ាំហ្នឹងចំនួន2កញ្ចប់សម្រាប់មី3កញ្ចប់ហ្នឹងណាគឺប្រើតែ2កញ្ចប់គឺល្មមឆ្ងាញ់ហើយអាទឹកតុងយ៉ាំហ្នឹងទឹកសុះខុសតុងយ៉ាំគឺខ្ញុំប្រើ3កញ្ចប់បន្ទាប់មកខ្ញុំថែមស្ករហ្នឹងចំនួន1ស្បៀកាហ្វេបើយើងចូលចិត្តហឹរអាចបន្ថែមម្ទេសដូចខ្ញុំដាក់ម្ទេសថែមចំនួន3គ្រាប់បន្ទាប់មកយើងច្របល់វាឲ្យសព្វពេលដែលច្របល់ហ្នឹងមីខ្ញុំវារៀងស្ងួតបន្តិចអញ្ចឹងខ្ញុំបន្ថែមទឹកដែលយើងសោះមីសោះបន្លែហ្នឹងណាចំនួន1វែកយើងចំនួនទឹកដែលថែមនេះយើងអាចមើលបើមីយើងស្ងួតពេកយើងអាចបន្ថែម1វែកទៀតអញ្ចឹងណាតែប៉ុណ្ណឹងរួចរាល់អស់ហើយងាយមែនតើបងប្អូនទាំងអស់គ្នាបើបងប្អូនចូលចិត្តជូរខ្លាំងអាចបន្ថែមក្រូចឆ្មា1ចំណិត2ចំណិតបានទៅតាមចំណង់ចំណូលចិត្តណាប៉ុណ្ណឹងរួចរាល់អស់ហើយអរគុណច្រើនសម្រាប់ការចូលមើលវីដេអូរបស់ខ្ញុំបងប្អូនទាំងអស់គ្នាកុំភ្លេចជួយ like ជួយ subscribe Channel របស់ខ្ញុំម្នាក់មួយផងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ